ចក្រមត្រៀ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 មប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរគូពិសេសទី1ទឹកទី1 ចាឥឡូវនេះគូពិសេសទី1មិត្តភាពគុនខ្មែរឋានាយុវជនចាគីឡូថ្មីទៅតែចាឡើងសង្វៀនចាត្រូវបានផ្ដល់ឱកាសចាពីស្ថានីយ៍ទូរទស្សន៍ថោនបង្គោលក្រហមសង្សវណ្ណបង្គោលខៀវរីគីអ៊ុនសៀងហៃចាសិស្សរបស់គ្រូអេប៉ាសិស្សរបស់គ្រូរីគីចាបោះទៅមករៀងខ្លួនមួយចាញ់ជើងមួយចាញ់ដៃកាប់លើមួយពីរីគីអ៊ុនសៀងហៃធាក់ទប់មួយពីរីគីអ៊ុនសៀងហៃលោកកដាប់ដៃពីកីឡាករចាសង្សវណ្ណ កាត់មួយជើងពីសឹងសវណ្ណកីឡាករបង្គោលក្រហមសាក់ក្រហមស្រួលចំណាំនេះនេះវត្តកន្ទុយមួយជើងពីកីឡាករបង្គោលខៀវដែលមានឈ្មោះថារីគីអ៊ុនសៀងហៃកោះជើងក្រោមពីអ៊ុនសៀងហៃកាប់មួយជើងពីចាក់កីឡាករបង្គោលក្រហមធាក់ទប់មួយពីសឹងសវណ្ណសឹងសវណ្ណដៃចូលបុកជង្គង់មួយពីសឹងសវណ្ណជង្គង់របស់សឹងសវណ្ណចាលោកអញ្ញាកដាលចាចាប់បំបែកសិនលោកតុយសុជាតិ ចាឥឡូវមកទស្សនាការប្រកួតជាបន្តទៀតចាដើរចូលបោះកណ្ដាប់ដៃមួយដើរចូលដើរចូលវាយចេញឆ្វេងស្ដាំរៀងខ្លួនបុកជង្គង់ទៅមកពីណោទម្លុះពីណោបុកទៅបុកមករុញកណ្ដាប់ទៅសងចាក់ជង្គង់មួយពីកីឡាករបង្គោលខៀវជង្គង់ចូលជាបន្តពីកីឡាករបង្គោលក្រហមពពល់ចាក់ជង្គង់បងទៅបងមកអត់ដកថយឡើយសម្រាប់ទឹកមួយត្បិតតែជាការប្រកួតមិត្តភាពក៏ប៉ុន្តែវាយអស់អាលីង ឈាមដើរចូលជាបន្តទៀតបោះកណ្ដាប់ដៃឆ្វេងមួយពីកីឡាករបង្គោលខៀវសៀងហៃទាត់បានមួយជើងទៀតសឹងសវណ្ណដើរចូលអត់ទាន់បញ្ចេញក្បាច់ពិសេសទេទាត់មួយជើងស្ដាំពីសឹងសវណ្ណលុកមួយជើងឆ្វេងវិញពីអូនសៀងហៃបោះកណ្ដាប់ដៃពីសៀងហៃជង្គង់សៀងហៃបាត់កែងពីសឹងសវណ្ណជង្គង់របស់សឹងសវណ្ណបន្តតាមទស្សនាការប្រកួតជាបន្តទៀតបបលចាក់ជង្គង់ ព្យាយាមដើរចូលបាក់ឆាកគឺចាអត់ឲ្យស្ងាត់ទេរង្គើសង្វៀនតែម្ដងបោះកណ្ដាប់ដៃមួយពីកីឡាកររីគីអ៊ុនសៀងហៃជង្គង់របស់ចាក់សឹងសវណ្ណចាលោកញ៉ាកណ្ដាប់ទៅសុចិត្រាចាប់បំបីជាបន្តព្យាយាមដើរចូលលោកកណ្ដាប់ដៃឆ្វេងបោះម៉ាត់កណ្ដាប់ដៃមួយដើរចូលម៉ាត់មួយម៉ាត់ពីរលោកតកងចាក់ថែមបានមួយជង្គង់ទៀតណែអា ឥឡូវនេះលុកបោះឆ្វេងមួយហើយក៏លុកបាត់កាញ់ឆ្វេងមួយពីរីគីអ៊ុនសៀងហើយចាសុវណ្ណអបជាប់កាច់បោកទៅនឹងសង្វៀនម៉ាហ្វៃអត់បញ្ញាត្រូវបានលោកអញ្ញាកដាគៀងមកវាយនៅកដាជាបន្តជាយឹមលុកបោះកដាប់ដៃដោយឆ្វេងដោយស្ដាំបុកពុងមកជង្គង់ទៀតពីកីឡាករបង្គោលខៀវឥឡូវនេះដែរចូលពីកីឡាករបង្គោលក្រហមពុងបានម្ដាយទៀតចូលសៀនផ្កាចាក់ជង្គង់មួយទៀតចូលចាជង្គង់សងទៅវិញលឿនលឿនពុងថែមមកជង្គង់ទៀតស្អាតណាស់ចាស្អាតដូចរូបរាងរបស់ Cambodia Live ចឹងឥឡូវនេះទស្សនាការប្រកួតជាបន្តទៀតដើរចូលអបតកងកជាប់ពុងបានមកជង្គង់ ទឹកទី2 ចាឥឡូវនេះទឹកទី2បានឈានចូលមកដល់អរគុណមែនទែនបងប្អូនសម្រាប់ការខមមិននៅក្នុងការ live របស់យើងចាហើយក៏ជាស្រ័យដែលខ្ញុំតបបាត់អស់ចង់ប្រាប់ថាស្រឡាញ់បងប្អូនទាំងអស់គ្នាដូចគ្នាចាឥឡូវយើងមកទស្សនាការប្រកួតចាដែលកំពុងតែជក់ចិត្តសម្រាប់ទឹក2អបតកងកជាប់ពីសំណាក់កីឡាករទាំងពីរបុកជង្គង់មួយពីរកីឡាករបង្គោលក្រហមប៉ុន្តែត្រូវបានខៀវគេទៅដំសងចាកាច់បោកផ្ដួលតែម្ដងអូនសៀងហៃចាឥឡូវនេះបុកជង្គង់មួយទៀតពីសង្សវណ្ណចាអូនសៀងហៃចាប់សវណ្ណបោកជាបន្ត ចាសវណ្ណនៅតាមព្យាយាមដើរចូលលោកបានមួយជើងហើយក៏បត់ដូចគ្នាចាចាក់ជង្គង់មួយពីសឹងសវណ្ណចាលោកតុយសុចិត្រាចាប់បំបែកសិនព្យាយាមដើរចូលបោះបានមកជើងទៀតបវលមកជុំបវលមកជុំពាត់ក៏វត្តចាគ្នាតែម្ដងចាបោះលោកកណ្ដាប់ចាដៃហើយក៏ទាត់ថែមមួយជើងទៀតចាអោបជាប់ពងជង្គង់មួយចាក់ជង្គង់មួយទៀតជង្គង់របស់កីឡាករបង្គោលខៀវលោកញ៉ាកដាចាប់បំបែកជាបន្តសម្រាប់ចាទឹកពីរ ជាញឹមដើរចូលបោះកណ្ដាប់ដៃប៉ុន្តែត្រូវបានលោកទាត់ពីកីឡាករសឹងសវណ្ណទៅវិញលេងដូចកែងគ្នាកាប់បានមួយជើងពីកីឡាករអ៊ុនសៀងហៃបោះកណ្ដាប់ដៃពីសវណ្ណជង្គង់របស់សៀងហៃអត់បញ្ហាចានៅតែបន្តដើរចូលធាក់ទប់មួយពីកីឡាករបង្គោលខៀវវាយម៉ាត់កណ្ដាប់ដៃពីខៀវទៅវិញចាក់ជង្គង់មួយពីសឹងសវណ្ណជង្គង់របស់រីគីអ៊ុនសៀងហៃជង្គង់សវណ្ណជង្គង់សៀងហៃមិនធម្មតាសម្រាប់គូនេះ ចាប់ព្យាយាមដើរចូលជាបន្តពីកីឡាករបង្គោលខៀវលើកជើងបោះមួយចាប់អោបគ្រាកខ្ទាស់កាច់កាច់កាច់អត់ទៅណាទេរឹងណាស់ឥឡូវ នេះបន្តទស្សនាការប្រកួតជាបន្តទៀតដើរចូលលូកវាយឆ្វេងស្ដាំបោះម៉ាត់កណ្ដាប់ដៃស្ដាំមួយល្អណាស់ធាក់ទប់មួយពីកីឡាករបង្គោលខៀវអ៊ុនសៀងហៃសៀងហៃបោះបានមួយកែងទៀតសៀងហៃព្យាយាមយ៉ាលីពូថៅដេញកាប់តែម្ដងចាក្រោយពីមានការសម្លៀងដោយលោករីគីវាយពោះទឹកមួយពីសៀងហៃចាប់អបក៏ជាប់ពីសឹងសវណ្ណចាគោះបានមួយកែងពីសៀងហៃជង្គង់របស់រីគីសៀងហៃ ជាយាមដើរចូលជាបន្តរីកេអូនសៀងហៃចូលបានបេជើងរបស់កីឡាករសឹងសវណ្ណបោះកណ្ដាកែងពីសៀងហៃចលុកកោះកែងពីសៀងហៃជង្គង់របស់សវណ្ណជង្គង់របស់ចាអូនចាសៀងហៃដើរចូលពីអូនសៀងហៃកណ្ដាប់ដៃរបងប្រាស់ច័ន្ទចាកាច់ចេញពីកីឡាករសឹងសវណ្ណចាលោកកញ្ញាកដាចាប់បំបែកជាបន្តសវណ្ណដើរចូលសៀងហៃដើរចូលបោះកណ្ដាប់ដៃសវណ្ណគោះមួយគោះពីរសវណ្ណចាប់ខ្ទាស់ចាក់ជង្គង់មួយពីសឹងសវណ្ណចាលោកកញ្ញាកដាចាប់បំបែកជាបន្តព្យាយាមទស្សនាការប្រកួតជាបន្តទៀតធាក់ទប់មួយពីកីឡាករបង្គោលខៀវវាយម៉ាត់កណ្ដាប់ដៃឆ្វេងស្ដាំចាប់បួងបានមកជង្គង់ចាក់ជង្គង់មួយទៀតពីកីឡាករបង្គោលក្រហមអត់បញ្ហាសម្រាប់គូនេះចាប់ទឹកពីកាន់តែរន្ធើនចាញ័រអស់ហើយ 1ទឹកទី3 ចាគូពិសេសទី1ទឹកទី3ប៉ុន្តែគូទី1ពិតមែនតែធ្វើឲ្យចាអ្នកមកទស្សនាផ្ទាល់អង្គុយអត់ជាប់ទេហើយណែនតាន់តាប់កកកុញពេញថោនតែម្ដងអរគុណសម្រាប់ការគាំទ្រហើយក៏អរគុណសម្រាប់ការខមមិនតាមរយៈការ like ដូចគ្នាចាឥឡូវយើងមកទស្សនាការប្រកួតនៅលើសង្វៀនចាក់ស្ដែងបន្តទៀតចាចាប់អោបតកងបួង3ចាក់ជង្គង់យកតែម្ដងសម្រាប់ទឹក3 តែទឹកនេះរៀងទម្លាក់ចង្វាក់បន្តិចសម្រាប់តាមទឹកម៉ាត់កដាប់ដៃមួយពីសឹងសវណ្ណមួយជើងរបស់សវណ្ណចាប់អោបខ្ទាស់ជាប់ចាក់ជង្គង់ពីសឹងសវណ្ណតែទឹកនេះប្រហែលជាសវណ្ណគេសុំវិញហីយ៉ាព្យាយាមដើរចូលជាបន្តទៀតគាត់កោះជើងក្រោមម៉ាត់កដាប់ដៃមួយទៀតដើរចូលវាយកដាប់ដៃពីសឹងសវណ្ណដោយកដាប់ដៃគ្នាជាមួយនឹងកលកនេះគីអ៊ុនសៀងហៃចាក់ទៅចាក់មកបងទៅបងមកព្យាយាមដើរចូលជាបន្ត ដៅជុំគាត់រវាកាញ់បកជាបន្តទៀតចាក់ជង្គង់មួយទៀតពីកលាករបង្គោលគេរីគីអូនសៀងហៃអាយយអត់តោះឥឡូវព្យាយាមជ្រុំចង់សេះគៀងគៀកពីកលាករបង្គោលខៀវលុកបានម្ដាយឆ្វេងចាប់អោបជាប់ចាក់ជង្គង់បួងមួយមកស្រួចចាពីកលាករបង្គោលក្រហមសឹងសវណ្ណចាសឹងសវណ្ណនេះជាសិស្សរបស់លោកអេពូថងចាប្រវត្តិប្រកួត5ដងចាឈ្នះ4ឯណោះចាល្អដូចគ្នាប្រវត្តិប្រកួតអ្នកទាំងពីរដោយឡែករីគីសង្ហៃនេះចាប្រកួត4ឈ្នះ3ចាចាញ់តែម្ដងម្ដងឯងគាត់កាត់ជើងឆ្វេងមួយពីកីឡាករបង្គោលខៀវធាក់ទប់មួយពីកីឡាករបង្គោលខៀវចាត់ដូរជើងគ្នាជាមួយនឹងកីឡាករបង្គោលក្រហមចាប់អោបជាប់បវលបួងបាន2 3ជង្គង់ពីកីឡាករសឹងសវណ្ណបន្តទស្សនាការប្រកួតធាក់ទប់មួយពីបង្គោលខៀវ មកជើងទៀតពីកីឡាករបង្គោលខៀវម៉ាត់កណ្ដាប់ដៃពីក្រហមទៅវិញសឹងសវណ្ណចាប់អោបកជាប់ចាក់ជង្គង់មួយចូលកលៀនក្អមព្យាយាមទស្សនាការប្រកួតចាសម្រាប់នាទីចាបន្តទៀតវាយចេញមួយរុញផ្អប់ទៅនឹងសង្វៀនជាយាមចាអោបលោកខ្ទាស់ជាប់ចាបំបែកបានពីលោកកញ្ញាកដាតុយសុចិត្រាដើរចូលម៉ាត់កណ្ដាប់ដៃមួយពីកីឡាករបង្គោលក្រហមសឹងសវណ្ណមកជើងចូលសៀតកាម៉ាត់កណ្ដាប់ដៃពីសវណ្ណជង្គង់របស់សវណ្ណវ៉ាវយ៉ាល្អមែនទេឥឡូវនេះដើរចូលពីកីឡាករបង្គោលក្រហមលួចម៉ាត់កណ្ដាប់ដៃពងបានមកជង្គង់ទៀតពងចាក់ជង្គង់ទី2របស់សវណ្ណជង្គង់ទី3របស់សវណ្ណចាំមើលទៅកីឡាកររីកេអូនសៀងហៃហាក់បីដូចជាអស់បន្តិចអីដើរចូលម៉ាត់កណ្ដាប់ដៃរបស់សៀងហៃប៉ុន្តែលុកចូលរបស់សវណ្ណពេញពេញតែម្ដងទាំងជង្គង់ទាំងកណ្ដាប់ដៃហាក់បីដូចជាច្បាស់ខ្លាំងណាស់បន្តទស្សនាការប្រកួតជាបន្តម៉ាត់កណ្ដាប់ដៃមួយខ្ទាតចង្ងាយ1ម៉ែត្រហើយក៏លុកចូលចាចាស្វាគមន៍ជាបន្តទៀតមកកាន់កម្មវិធី Mafai Cambodia ចាបងប្អូនបានទស្សនាការប្រកួតកាលពីទឹកមុនហើយគឺថាជក់ចិត្តវាយតតអស់រៀងខ្លួនតែម្ដងដល់ឡែកកីឡាករបង្គោលខៀវចារីគីអូនសៀងហៃបាញ់មិញនេះចាប្រហែលជាគាត់ខំវាយតតអស់ខ្លាំងពេកចារហូតដល់ចាពេលសម្រាប់ឲ្យទឹកមិញគឺគាត់ដួលស្លាប់យកតែម្ដងបងប្អូនចាហើយមានទាំងបែកលោហិតទៀតចាសូមសរសើរបងប្អូនចំនួនក្រោយរបស់យើងចាគឺល្អមែនតើនេះ អាកន្លែងនេះចូលក្តាប់ដៃរបស់ចាសឹងសវណ្ណចាព្យាយាមដើរចូលវាយម៉ាត់យកម៉ាត់យកតែម្ដងចូលទាំងកកចូលទាំងសៀតផ្កាចាលុកបងទៅបងមកចាវាយមិនដកដៃទេចាព្យាយាមចាខ្លួនឯងចេញបានដង្កែងទៀតចាប៉ុន្តែតាមរយៈការចូលក្តាប់ដៃរបស់កីឡាករសឹងសវណ្ណនេះវាច្រើនជាងចាអញ្ចឹងធ្វើឲ្យគាត់គឺធេងថងចាអស់អាលីងតែម្ដងបងប្អូនប៉ុន្តែយ៉ាងណាមិញគឺគាត់ព្យាយាមវាយអស់ពីសមត្ថភាពតែប៉ុតមែនតែនទៅយើងមើលដឹងថាគាត់អស់តាំងពីទឹកមុនមកម្លេះនេះតែមិនដឹងជាប្រមាណដៃទេប៉ុន្តែអត់សន្លប់ទេណាចាសុកចិត្តមកសន្លប់ក្រោយឆាកវិញហ៎ បាទ ចាមិន ស៊ូ ធម្មតា មែនតើបាទស៊ូដល់ទីបញ្ចប់បាទ ចានឹងបានថាទឹកចិត្តអ្នកប្រយុទ្ធឲ្យវាយតតអស់អញ្ចឹងមិនគេហៅថាអ្នកប្រយុទ្ធចា រិកគីអ៊ុនសៀងហៃបាទគាត់ស៊ូបាទប៉ុន្តែដោយសារតែអស់ ចា សាំង មានអារម្មណ៍ អស់ មិនដែរវាយគ្នាតអញ្ចឹង បាទ អស់ អស់ដែរមែនចា បាទ តែអស់ខាងនេះតែសន្លប់សន្លប់ខាងនោះចា អស់តិចតិច អាអស់តិចតិចហ៎ បាទ ចាបើខាងនោះអស់អាលីងហ្មងចា បាទ អស់ហ្មង អស់លេង ចា ហើយ ប៉ុន្តែសូមស បាទ រសើរចាអញ្ចឹងថ្ងៃក្រោយជួបគ្នាទៀតវាយល្អអញ្ចឹងអូន តែវាយអញ្ចឹងបានល្អមើល ចា បាទ ពេញចិត្តអត់បងប្អូន ព្រោះ សូម ឡើង សម្លេងលើក មក ទឹកចិត្តឲ្យគូនេះមួយមកចា អរគុណយើងឡើងមកប្រកួតអស់ពីសមត្ថភាពបាទចាញ់នឹងចាញ់ឈ្នះនឹងឈ្នះចា ចា ញ់បើថាទៅមិនរួចទេគឺចោលកដាលទីចឹងមក ឡាប់ បាទ ចឹងមកដល់ប៉ុន្មានបើទៅរួចទៀតទៅទៀតប៉ុន្តែ បាទ អស់អាលីងហ្មងមិនស្រួល ហ្នឹងហើយ សម្លាប់ណាស់ដឹងខ្លួនឯងដួលទេ អត់ដឹងទៀត ចា បាទយើងកុំគិតថាឡើងមកញាក់ទៅញាក់មកឡើងយកលុយហ៎បាទអញ្ចឹងវាយបាទអញ្ចឹងបានបងប្អូនយើងពេញចិត្តបាទចាញ់នឹងចាញ់ឈ្នះនឹងឈ្នះសម្រាប់ការប្រកួតនៅក្នុងកម្មវិធី Mafai Cambodia ដែលនាំជូនដោយ Cambodia Beer អរគុណសូមផ្ដល់ទួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណជ័យជំនះបានទៅកីឡាករសឹងសវណ្ណបង្គោលក្រហមដោយកីឡាករ